បាទជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះថ្ងៃទី20ខែ5 2025មកបងប្អូនបាទហើយយើងបានផ្ញើកូនជ្រូកចំនួន4ក្បាល7ទៅ10គីឡូបាទចំនួន4ក្បាលទៅខាងស្វាយរៀងបងប្អូនបាទខាងស្វាយរៀងហើយគាត់កំងយកថ្ងៃនេះបាទឥឡូវយើងចាប់ជូនគាត់ហើយបាទ4ក្បាលបាទ4ក្បាលទាំងអស់បងប្អូនបាទ តិចទៀតឡានមកដល់ដាក់ផ្ញើទៅបងប្អូនបាទដាក់ផ្ញើទៅចំនួន4ក្បាលបងប្អូននេះក្នុងត្រង់ហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនណាដែលត្រូវការកូនជ្រូកបាទយកទៅចិញ្ចឹមបាទអាចតាក់ទងមកតាមលេខទូរស័ព្ទជាប់ទៅនឹងវីដេអូពុកម៉ែបងប្អូនបាទកូនជ្រូកក្នុងស្រុកពុកម៉ែបងប្អូនបាទចិញ្ចឹមបែបលក្ខណៈគ្រួសារបាទ សត្វតាជ្រូកល្អល្អពុកម៉ែបងប្អូនបាទជ្រូកល្អល្អត្រូវការកូនបងប្អូនបាទ5 6 7ទៅ10បាទត្រូវការតាក់ទងមកឥឡូវនៅមានបងប្អូនបាទនៅមានប្រញាប់រុះរាន់តែមកក្រោយប្រយ័ត្នអត់ដឹងទេបាទផ្ញើទៅ4ក្បាលបងប្អូន4ក្បាល7 10គីឡូអរគុណច្រើនសម្រាប់ការគ្រប់គ្រងបាទពូជជ្រូកខ្មែរយើងបាទយកទៅចិញ្ចឹមបាទហើយពុកម៉ែបងប្អូនណាដែលយកជ្រូកពីខ្ញុំទៅបាទយកជ្រូកពីខ្ញុំទៅហើយបាទរកទីផ្សារអត់បានពុកម៉ែបងប្អូនបាទរកទីផ្សារអត់បានអាចតាក់ទងមកខាងខ្ញុំវិញបានបាទខ្ញុំជួយរកទីផ្សារជូនពុកម៉ែបងប្អូនបាទជួយរកទីផ្សារជូនហើយមកចាំព្រួយបារម្ភថាងរកចិញ្ចឹមបានហើយរកទីផ្សារអត់បានមកចាំព្រួយបារម្ភទេពុកម៉ែបងប្អូនបាទអាចតាក់ទងមកខាងខ្ញុំមកបាទខាងខ្ញុំនឹងជួយរកទីផ្សារឲ្យពុកម៉ែបងប្អូនបាទបងប្អូនដែលយកពីខ្ញុំទៅច្រើនបាទទៅច្រើនខាងខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យពោធិ៍សាត់កំពង់ឆ្នាំងបាទខាងកំពង់ធំសៀមរាបខាងកពតខាងកំពង់ស្ពឺតកែវព្រៃវែងត្បូងឃ្មុំបាទនៅខេត្តច្រើនទៀតពុកម៉ែបងប្អូនដែលបានកំងយកទៅបាទហើយនេះដឹកទៅខាងស្វាយរៀងពុកម៉ែបងប្អូនស្វាយរៀង4ក្បាលបាទទៅស្វាយរៀងអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនអរគ្នាបាទជួយគ្រប់គ្រងពូជជ្រូកខ្មែរយើងបាទអានេះគឺពូជជ្រូកព្រៃកាត់ជ្រូកកណ្ដុរពុកម៉ែបងប្អូនបាទចិញ្ចឹមក្នុងស្រុកបែបលក្ខណៈគ្រួសារជ្រូកល្អល្អសុខភាពល្អមិនឈឺដឹកជញ្ជូនមានបញ្ហាងាប់តាមផ្លូវខាងខ្ញុំធានាសងបាទមិនលក់ជន់ឈាមបាទជ្រូកមិនលក់ឲ្យជន់ឈាមគ្នាទេបាទពូជដែលជក់ទៅជន់ឈាមគ្នាយើងយកទៅចិញ្ចឹមអាចប៉ះពាល់ដល់កូនក្រោយបាទវាក្រិនវាឈឺបាទហើយខ្ញុំធានាឲ្យលក់ពូជមិនមែនលក់យកតែលុយទេបាទលក់យកទៅលុយបានលុយហើយទេបងប្អូនដែលមានបញ្ហាឈឺឬក៏មានបញ្ហាអីផ្សេងផ្សេងនឹងបងប្អូនដែលយកពីខ្ញុំទៅអាចតាក់ទងអាចខលមកសួរបាននឹងបញ្ហាផ្សេងផ្សេងទៀតបាទអរគុណសម្រាប់ការគាំទ្រទាំងអស់គ្នាបាទ។